អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងប្រិមត្តទាំងអស់គ្នាជាទីមេត្រីក្មេងប្រុសបីនាក់លួចបេះទុរេនមួយផ្លែត្រូវម្ចាស់ចំការតាមតនក្របួយឲ្យប៉ូលីសទារសំណងមួយពាន់ដុល្លារបើយោងតាមផេកFacebookរបស់លោកផៃមណាក់បានរៀបរាប់ឲ្យដឹងថាក្លៀនខ្លាំងពេកអត់លុយទិញក្មេងប្រុសពីរបីនាក់ដាច់ចិត្តបេះផ្លែទុរេនក្នុងចំការរបស់ប្រជាពលរដ្ឋ នៅស្រុកកំពង់ត្រាចខេត្តកំពតត្រូវម្ចាស់ចំការចាប់បានប្រគល់ឲ្យសមត្ថកិច្ចនៅព្រឹកថ្ងៃទី23ខែឧសភាឆ្នាំ2020ដោយម្ចាស់ទាមទារសំណង1000ដុល្លារដោយឃើញក្មេងប្រុសទាំង3នោះក្រីក្រហើយទើបតែលួចបេះមួយផ្លែលោកឧត្តមស្នេហ៍តោម៉ៅច័ន្ទមេធរិនស្នងការនគរបាលខេត្តកំពត បានឲ្យសមត្ថកិច្ចអធិការដ្ឋាននគរបាលស្រុកកំពង់ត្រាចធ្វើការអប់រំនិងឲ្យឪពុកម្ដាយមកធ្វើលិខិតធានាយកទៅផ្ទះវិញខ្ញុំបាទសូមអរគុណចំពោះលោកស្នងការខេត្តកំពតដែលបានយកយល់និងផ្ដល់ឱកាសឲ្យក្មេងៗដែលមានកំហុសមានឱកាសកែខ្លួនចាប្លែទុរេនមួយផ្លែ1000ដុល្លារដោយសារតែលួចបេះបើសិនជាទិញត្រឹមតែ3-4ម៉ឺនរៀលតែប៉ុណ្ណោះប៉ុន្តែ ខាងស្នងការនគរបាលខេត្តកំពតគឺលោកបានយកយល់ខ្លាំងណាស់សារតែពួកគេក្រីក្រហើយថែមទាំងនៅក្មេងមិនសូវដឹងអីលោកគ្រាន់តែធ្វើការអប់រំនិងឲ្យឪពុកម្ដាយធ្វើលិខិតធានាយកទៅផ្ទះតែប៉ុណ្ណោះដោយមិនបានបង់សំណងទៅកាន់ម្ចាស់ផ្លែទុរេននោះទេចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរំកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា